ម្រស់របស់អូនស្នាមញញឹមរបស់អូនអូម៉ៃជីអូចុងញ៉ាំសិបប្រឡេះលែវខោណាអូក្របផ្នែកមូក្រឡង់ទម្រង់មុខបានរៀងអែមរៀងស្អាតបងគោះប៊ូតុងយកអូនធ្វើជាប្រពន្ធអូពូពូរៀងពូឯងក៏ស្អាតមិនឡើយហើយសូមជម្រាបសួរបងប្អូនទាំងអស់គ្នាដែលតាមដានវីដេអូជីវិនពិសេស GFAM ជីវិន Family ទាំងអស់គ្នាសុខសប្បាយទេបងប្អូនថ្ងៃនេះយើងត្រឡប់មកវិញមក reaction មើលស្អីស្អាតក្នុង TikTok ខ្ញុំដឹងថាបងប្អូនច្បាស់ជា comment ថាខ្ញុំព្រៀនទៀតហើយប៉ុន្តែធ្វើម៉េចបើគេខំជះសម្រស់តាម TikTok មកហើយយើងមិនមើលគឺវាមិនសមសម្រាប់បងប្អូនដែលចូលមកថ្មីកុំភ្លេចចុច follow page ខ្ញុំផង subscribe channel YouTube ខ្ញុំផងហើយបើចិត្តល្អចង់តាមដានសកម្មភាពប្រចាំថ្ងៃរបស់ខ្ញុំជួយចុច follow Instagram ខ្ញុំម្នាក់មួយផងអូភ្លេចណែនាំនេះខាងស្ដាំដៃខ្ញុំនេះគឺជាផលិតផលរបស់ក្រុមហ៊ុន Pop Shopping នេះគឺជា form លេងមុខហៅ form លេងមុខ PC ដែលជា form លេងមុខដែលខ្ញុំប្រើប្រចាំថ្ងៃ and វាល្អខ្លាំងមែនទែនសម្រាប់ស្បែកមុខរបស់យើងវាមានប្រសិទ្ធភាពខ្ពស់នៅក្នុងការលាងសម្អាតកម្ចាត់បាក់តេរីនៅលើស្បែកមុខរបស់យើងអានេះម៉ាស់បិទមុខដែលវាជាផលិតផលរបស់ប្រទេសជប៉ុនវាខ្លាំងមែនតើខ្ញុំប្រើជាប្រចាំអាទិត្យខ្ញុំប្រើ2ដងបាទនេះក៏រងថ្ងៃមកនេះជាអ្វីដែលខ្ញុំណែនាំដល់បងប្អូនទេហើយបើសិនជាបងប្អូនចង់បានយ៉ាង contact តាក់ទងទៅ Top Shopping Makeup មិនត្រឹមតែលក់រាយទេ Top Shopping Makeup កំពុងតែត្រូវការតំណាងចែកចាយ24ខែក្រុងបាទតំណាងចែកចាយផ្ដាច់មុខក៏បានតំណាងចែកចាយលក់បន្តមិនក៏បានដែរអាចថាគ្មានដើមទុនក៏អាចរកស៊ីបានដែរជាមួយនឹង Top Shopping អញ្ចឹងបងប្អូនដែលចង់រកស៊ីយ៉ា complete តាក់ទងទៅ Top Shopping Makeup ខ្ញុំ mention នៅ caption ខាងលើបាទអរគុណច្រើនចង់ខ្លាយជា Sugar Daddy របស់អូនអីហីស្អាតស្អាតយ៉ាងនេះវើយសងសាវិណាគេស្អាតមែនអីយ៉ាទៅដល់លើអីយ៉ាអាយ៉ាបងសានឹងចេនីអីអត់បានទេអត់បានទេបងសាស្ងាត់ស្ងាត់មិនដែរធ្វើវីដេអូទៅពិតទៅសង្ងំបើកលុយមួយស្រីនីហ្នឹងអីសំខាន់ជាងចង់ព្រោះជាងម្ចាស់ដើមនេះអេកប់សេរីដែរណាបើកំព្រាឯកាបើខ្វះអ្នកលួងលោមមកគុំមិន100ជីវិនមកនេះបេលីគាត់និយាយថាបេដូក៏កំព្រាឯកាហើយជីវិនតតទៅវិញថាកំពុងត្រូវការមនុស្សម្នាក់ដើម្បីខ្ញុំលួងទេបើច្រាំអូបើច្រាំអេអូនបាយឆ្នាំទោះអូនបាយឆ្នាំក៏បងស្រឡាញ់ដែរបើបាយឆ្នាំខ្ជូតយ៉ាងហ្នឹងនេះសំខាន់អូនខ្ជូតយល់អត់ចូលខ្ញុំសុំទោសណាខ្ញុំសុំសួររឿងនេះតិចដល់ពេលគេស្លៀកអញ្ចឹងគេមានស្លៀកអត់ណាជួយកុំអំអ្នកខ្ញុំផងមកខ្ញុំអូខ្ញុំមិនដឹងនេះបើខ្ញុំមិនទាន់បានជួបផងបែកដងខ្ញុំចង់រយះបាត់ហើយហ្នឹងយកអូយអូយផឹកទឹកសុំផឹកទឹកតិចអូខេបូយធីអូយសម្រស់របស់អូនស្នាមញញឹមរបស់អូនអូម៉ៃជី
នេះគឺជាមូលហេតុដែលធ្វើឲ្យខ្ញុំទួលរវល់យ៉ាងណាក៏ខ្ញុំតែងតែចូលមើល TikTok ជារៀងរាល់ថ្ងៃអូ my g follow មួយសិនអូយបងស្រឡាញ់អូនអូ my god ម៉ែមករៀនគេអូជូតខ្លាំងណាស់ទុំ Happy anniversary to family AV team AV team អូនអូនទាំង4ណាបែរដងមកធំទូលាយអាចដាក់អូនម្ដងទាំង4ក៏បានដែរក្មេងៗឥឡូវអាពេលទៅចម្រើនវ័យនិយាយថាខ្ចីហ្មងមកខ្ចីអេចង់យកសាច់គេស្អាតសម្រស់គេបានគេគួរឲ្យស្រឡាញ់ខ្ជិះខ្ជូតអីចឹងណាយោយអូយយោយអូចាចាគេចាចាគេចាចាចុងញ៉ាសិបប្រឡេះលែវខោអញ្ចឹងអញ្ចឹងអីណាគេដាច់ចិត្តឈប់លេង TikTok មកមកទៀតអូយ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 អត់ខ្លាំងអូ my god សំខាន់ជាងគេគេរឡោះតែអើយលែវខោប្រឡេះទៀតអើអូហៀទឹកងាត់ដូអឺឯងក៏ធុចធុចបងនេះម៉ែនារីម្នាក់នេះស្អាតគ្រប់យ៉ាងស្អាតខ្លាំងបបោមាត់ក្រហមស៊ីចម្ពូច្រមុះស្រួយក្របផ្នែកមូក្រឡង់តម្រងមុខបានរៀងអែមរៀងស្អាតបងគោះប៊ូតុងយកអូនធ្វើជាប្រពន្ធអូយអាក្លងអើយមិនតអូនជិតដល់ជីម៉ែអូរៀនស្អាតម្ល៉េះបងអូនមកហើយខ្ញុំចាញ់បោកខ្លួនតិចតោះលើទៅខ្ញុំអូយមិនខុសគ្នាខ្លាំងមែនអត់ទេគេកុហកអីប៉ុន្តែយើងគិតទៅវិញគិតចេះក៏ម្យ៉ាងដែរធម្មតាមនុស្សម្នាក់ម្នាក់តែងតែស្រឡាញ់ខ្លួនឯងស្អាតតែចង់ឲ្យខ្លួនឯងស្អាតតែមែនប៉ុន្តែធ្វើម៉េចបើវាស្នាកាត់មកយើងមិនស្អាតដូចគេធម្មជាតិយើងកាត់មកគឺអញ្ចឹងយើងព្យាយាមចង់ស្អាតដែរប៉ុន្តែវាទៅអត់រួចដល់សារតែពីធម្មជាតិរបស់យើងមកអញ្ចឹងអញ្ចឹងអ្វីដែលអាចកែប្រែធ្វើឲ្យយើងស្អាតបានអ្វីដែលអាចធ្វើឲ្យយើងសុខចិត្តដូចជា filter Instagram ដូចជា filter TikTok ដូចជា app ផ្សេងៗដែលធ្វើឲ្យយើងស្អាតយេមនុស្សតែងតែចង់ស្អាតអញ្ចឹងអ្វីដែលមានអ្វីធ្វើឲ្យស្អាតនេះទោះបីជាការស្អាតនោះជាការបោកបញ្ឆោតបោកផ្នែកក៏ដោយប៉ុន្តែយ៉ាងណាក៏ធ្វើឲ្យខ្លួនឯងមើលថាអូអញធ្វើនេះស្អាតនេះមានអារម្មណ៍ថាសុខចិត្តខ្លួនឯងមែនទេហើយសម័យនេះវា2022វាក៏ជាសម័យដែលយេបច្ចេកវិទ្យាកាន់តែទំនើបពិតដូចមិនពិតមិនពិតដូចពិតសូមមនុស្សយើងម្នាក់ៗអត់មានតែគេចង់អក្រក់ឯងមានតែចង់ស្អាតគ្រប់គ្រួសារហើយក៏គ្មានតែគេទៅល្ងងផុសរូបខ្លួនឯងអក្រក់ដែរមុននឹងផុសតទៅ edit តទៅបានកែនេះកែនោះបានផុសសម័យនេះគឺអញ្ចឹងហើយយើងមិនបាច់ត្រូវរីកគុណគេអុយនៅក្នុងស្អាតមែនទៅពេលនៅក្រៅម៉ែវាខុសគ្នា180ដឺក្រេអូខេណាបញ្ជាក់ឡើងវិញថាមនុស្សយើងម្នាក់ៗអត់មានណាគេចង់អក្រក់ទេតែធ្វើមិនធម្មជាតិមកអញ្ចឹងសូយើងរៀនយកចិត្តគេដាក់ចិត្តខ្លួនឯងទៅគេចង់ស្អាតគេចង់ល្អតែវាមិនអាចវាជាប្រូបលិខិតណាអូអូ my god អូយអូយពូពូរៀងពូឯងក៏ស្អាតមិនណែអូហើយមកវីដេអូថ្ងៃនេះខ្ញុំគិតថាខ្ញុំអាចបន្ថែមអាយុខ្លួនឯងមួយឆ្នាំពីរឆ្នាំមួយទៀតនៅក្នុងការរស់នៅលើផែនដីដោយសារតែខ្ញុំធ្លាប់ឮអ្នកវិទ្យាសាស្ត្រគេនិយាយថាការដែលមើលស្អីស្អាតបានច្រើនក្នុងមួយថ្ងៃគឺនឹងធ្វើអាយុយើងកាន់តែកើនឡើង
វីដេអូយើងបានមកដល់ទីបញ្ចប់អរគុណបងប្អូនសម្រាប់ការទស្សនាតាំងពីដើមរហូតមកដល់ចប់ហើយខ្ញុំសូមទោសរកកំហុសឆ្គងលើកាយវិការណាមួយពាក្យសម្ដីអ្វីមួយដែលខ្ញុំនិយាយទៅមិនសមរម្យនៅក្នុងវីដេអូមួយនេះខ្ញុំគ្រាន់តែធ្វើទៅដើម្បីឲ្យបងប្អូនសប្បាយសប្បាយនៅក្នុងការមើលវីដេអូរបស់ខ្ញុំហើយបើសិនប៉ះពាល់ខ្ញុំសូមមេត្តាខន្តីអភ័យទោសខ្លាំងមែនទែនបងប្អូនដែលមើលវីដេអូកុំភ្លេចជួយជួយ Share មួយដើម្បីផ្ដល់កម្លាំងចិត្តឲ្យខ្ញុំធ្វើវីដេអូក្រោយៗទៀត Subscribe ឆានែល YouTube របស់ខ្ញុំ Follow Instagram របស់ខ្ញុំបើសិនជាបងប្អូនជា Real Fan ជា GFAM ហើយបើសិនជាចូលចិត្ត Content បែបនេះចូលចិត្តខ្ញុំមើលវីដេអូ Reaction TikTok បែបនេះកុំភ្លេច Comment ខាងក្រោមហើយអ្នកដែលបានមើលដល់ចប់កុំភ្លេច Comment ឲ្យខ្ញុំបានដឹងដូចគ្នាថាមើលដល់ចប់អរគុណបងប្អូនទាំងគ្នាជូនពរសុខភាពល្អសំណាងល្អជោគជ័យគ្រប់ភារកិច្ចការងារជំរាបលាជួបគ្នានៅវីដេអូក្រោយៗទៀតបាយបាយ